បាទជំរាបសួរបង បាទជំរាបសួរ បាទបងបងមានឈ្មោះអីដែរបង ខ្ញុំបាទឈ្មោះគឹមហាន បងនៅទីនេះគេហៅភូមិឃុំអីដែរបង ភូមិតមេងឃុំកំពែងស្រុកគ្រាវងខេត្តតាកែវ អូនៅខាងខេត្តតាកែវហ៎បង បាទ បងចង់ដឹងថាពីមុនមកបងមិនធ្លាប់ប្រើផលិតផលណាកូស៊ីអញ្ចឹងចង់ដឹងថាបងពេលបងប្រើទៅបងបានធូរបានជាអីខ្លះដែរបង បានធូរទៅលើបញ្ហាឈឺក្បាលវិលមុខអឺដូចថាយើងច្រមុះអីមានបញ្ហាអីចឹងវាអាចធូរដែរបង បាទ បាទ បងហេតុជួសពីមុនមកអាការៈជំងឺបងហ្នឹងចេះតែធ្វើទុកមិនខ្លះដែរបង ធ្វើទុកពេលមុនប្រើឈឺក្បាលអឺឬដងបាតនៅច្រមុះតែឥឡូវបានរួញខ្លះហើយហើយ អាហ្នឹងដោះសាច់ទេបង បាទ ដោះសាច់ឲ្យធ្វើទុកមិនខ្លះអាហ្នឹងបង ធ្វើទុកឈឺក្បាលវិលមុខហើយកាពះអីដូចថាហូបអីឆ្អល់ចុកអីចឹងហ៎បងពេលឡូវដល់ពេលបានប្រើទៅវាបាត់ចុកបាត់ឆ្អល់ បាទមានដូចថាមានជំងឺកាពះដែរអញ្ចឹងបង បាទ ដល់ពេលប្រើនេះទៅបានធូរដែរអញ្ចឹង បាទធូរបង បាទបាទហើយអាការៈបងហ្នឹងបងប្រើផលិតផលណាកូស៊ីនេះប្រហែលថ្ងៃទៅដឹងពីប្រសិទ្ធភាពបង រយៈពេល10ថ្ងៃជាងបង ហើយដឹងធូរមិនខ្លះដែរបង ដឹងធូរយើងពេលយើងធ្វើការអីអត់ទៅឈឺក្បាលអត់ទៅឆ្អល់ពោះអីចឹងហ៎បង បាទហើយច្រមុះដោះសាច់ដោះអីហ្នឹងមានរួញហើយគេងអីស្រួលដែរបង រួញបងរួញ ដោះសាច់ច្រមុះហ្នឹងរួញ បាទ ហើយជួបបងហូបអីទៅមានធ្វើទុកដែរឥឡូវ ឥឡូវអត់ទេ បានធូរអស់ហើយបាន បាទ ជាអស់ហើយអញ្ចឹងបង ធូរ អញ្ចឹងបងប្រើបានប្រហែល10ថ្ងៃដល់បងដឹងពីប្រសិទ្ធភាពហើយបង បាទ អូបងប្រើដូចថា10ថ្ងៃយើងដឹងពីអាការៈយើងបានធូរបានគេងអីស្រួលអញ្ចឹងបង បាទបាទ ហើយអាការៈបងហ្នឹងឈឺប្រហែលឆ្នាំហើយបង ឈឺយូរហើយប៉ុន្តែខ្ញុំទៅមិនដឹងចឹងណាបង បាទបងឈឺហ្នឹងប្រហែលឆ្នាំដែរយូរហ្នឹងបង ឈឺខ្ទង់2ឆ្នាំ3ឆ្នាំហើយ បងហើយបច្ចុប្បន្នហ្នឹងបងប្រើផលិតផលណាកូស៊ីហ្នឹងបងប្រើអស់ប្រហែលកំប៉ុងហើយ ប្រើអស់មួយកំប៉ុង អញ្ចឹងបងជួយបញ្ជាក់បន្ថែមតិចបានទេបងបងប្រើអស់មួយកំប៉ុងហ្នឹងបងជាទៅលើអីខ្លះ ជាទៅលើឈឺក្បាលវិលមុខឆ្អល់ឆ្អល់កាពះអីចឹងវាបាត់ឈឺបាត់អីចឹងបង បាទហើយជួច្រមុះបងមានបញ្ហារបស់ជាតិរបស់ភ្នែកអីដែរបងក្អកអី មានបញ្ហាក្អកក៏ក្អកកាចៀកក៏មោះអីចឹងបង ហើយជួសាច់ច្រមុះបង សាច់ច្រមុះក៏រួញ រួញអស់លីងពេលបងឆ្លោះកញ្ចក់អីមើលឡើងឃើញអីចឹងបង បាទវាកាលមុនលៀនវែងដល់ពេលយើងប្រើណាកូស៊ីទៅនៅរួញខ្លី អូរួញស្វិតអស់ហើយ បាទ ដោះទាំងសងខាងឬតែមួយខាងដែរបង ដោះមួយខាង ហើយពេលដោះហ្នឹងវាធ្វើទុកមិនខ្លះបងមានថប់ទាំងហើមអីដែរ ថប់ដង្ហើមក៏ថប់ដង្ហើមយើងដកដង្ហើមអត់ទៅធូរដល់ពេលយើងប្រើណាកូស៊ីប្រើធូរ អញ្ចឹងបច្ចុប្បន្នបងប្រើអស់មួយកំប៉ុងហើយ ប្រើអស់មួយកំប៉ុង បាទអញ្ចឹងអរគុណច្រើនបងជាចុងក្រោយបងមានពាក្យពេចន៍អីសម្រាប់ផ្ដាំផ្ញើទៅពុកម៉ែបងប្អូនដែលគាត់មិនទាន់បានប្រើឲ្យបានប្រើបានធូរបានជាដូចបងណា បាទសូមផ្ញើទៅដល់បងប្អូនដែលមិនតបានប្រើបើមានបញ្ហាឆ្អល់ពោះឈឺក្បាលឬដងអីសូមមកប្រើណាកូស៊ីបាទណាកូស៊ីជួយឲ្យព្យាបាលបងប្អូនទាំងអស់គ្នាបាន បាទឬដង អាឡែស៊ីអញ្ចឹងបង អាឡែស៊ីយើងលំមាស់អីក៏ណាកូស៊ីអាចប្រើបានដែរជាច្រមុះរួញឬដងច្រមុះបាន បាទ បាទ បាត់ឈឺក្បាលបាត់ បាត់ឈឺក្បាលយើងកេងអីក៏លក់ស្រួលដែរ បាទត្រូវខ្យល់ត្រូវដង្ហើមអីឡើងធ្វើទុកអញ្ចឹង បាទតែត្រូវខ្យល់ត្រូវដង្ហើមក៏អត់ដឹងឈឺដែរអត់ដូចមុនទេ ចុះហូបគ្រឿងផ្អាប់អីទឹកកកអីវិញបានទេចឹងបងលែងធ្វើទុកហ៎ អឺហូបគ្រឿងទឹកកកវិញក៏អត់អីដែរបង គ្រឿងផ្អាប់ទឹកកកសាច់ខ្លាយអីយើងហូបបានវិញអស់ហើយចឹងបង បាទ បាទបាទអញ្ចឹងអរគុណច្រើនបងសម្រាប់ការចែករំលែកជូនពុកម៉ែបងប្អូនក៏ដូចជាអតិថិជនដែលគាត់មិនទាន់បានប្រើឲ្យមកប្រើឲ្យបាត់ឲ្យជាដូចបងអញ្ចឹងណាបងអរគុណបាទ បាទបាទអរគុណ